មើលឃើញខ្ទមស្នេហ៍នៅក្បែរដងស្ទឹងអ្នកឈរស្ងៀមឈឹងរង់ចាំស្វាគមន៍ដងស្ទឹងរងវៀនសែនត្រមនរមទទួលស្វាគមន៍ញាតិមិត្តចិត្តឆ្ងាយទុំស្បើលោអែឈប់អែកលើកសាច់រូបរាងរំលេចញញឹមស្រស់ស្រាយជំរោគនៃអ្នកដំណើរទាំងឡាយបានជ្រោកស្នាំកាយអាឡៃជាប់ចិត្តនៅក្បែរខ្ទមស្បើមានដើមសន្តីញាវស្នាំងអាស្រ័យត្រជាងពេកពិតអីលើបានខ្ទមដល់ក្បែរស្នេហ៍ស្និទ្ធរងវៀនមានចិត្តជួយថែខ្ទមផង